វគ្គបណ្ដុះបណ្ដាលគ្រូកុមារសាលាថ្ងៃអាទិត្យជាវគ្គមួយដែលរៀបចំឡើងនៅក្នុងគោលបំណងជួយដល់ក្រុមជំនុំពិសេសគ្រូកុមារឲ្យមានជំនាញនិងទេពកោសល្យនៅក្នុងការបង្រៀនកុមារដែលមាននៅក្នុងក្រុមជំនុំនិងឈុងចាប់កុមារឯទៀតដែលមិនទាន់ទទួលជឿលើព្រះឲ្យពួកគេមានឱកាសទទួលត្រង់ផងដែរមិនតែប៉ុណ្ណោះសិក្ខាកម្មនឹងទទួលបាននៅគំនិតនឹងការច្នៃប្រឌិតនិងរបៀបបង្រៀនថ្មីថ្មីពីគ្រូដែលមានបទពិសោធន៍ជាច្រើនឆ្នាំទាំងខ្មែរនិងបរទេសទៀតផងជាក់ស្ដែងកាលពីថ្ងៃទី13ដល់ថ្ងៃទី15ខែកញ្ញានៅឯខេត្តស្ទឹងត្រែងមានសិក្ខាកាមចំនួន32នាក់នៅក្នុងនោះមានបុរសចំនួន13នាក់និងស្ត្រីចំនួន19នាក់មកពី6ក្រុមជំនុំបានចូលរួមរៀនវគ្គនេះតាមរយៈសៀវភៅមួយដែលមានឈ្មោះថាមេរៀនព្រះគម្ពីរបែបច្នៃប្រឌិត